ចាបាទស្លាប់8នាក់ហើយមួយទៀតរត់ងាកមិញកណៃប្លន់មួយកើតឡើងចាក៏ធំហើយក៏ក្រៅទៀតផ្អើលពេញក្នុងពេញទៀតចាចង់ដឹងជាមករត់លំបាត់ជួយចានេះខ្ញុំសូមលំបាត់ជួយនៅកព័ត៌មាននេះយើងឃើញថាខាងអនុកោបាអរិយជនីក្នុងពេញហ្នឹងគឺបាទបង្ក្រាបក្រុមចាដៃឆៅបើតាមការដឹងក្រុមចានេះគឺជាក្រុមដែលសកម្មខាងប្លន់បាញ់សម្លាប់ជាច្រើនករណីចាមកសញ្ញាចាស់ជាច្រើនករណីរយៈពេលកន្លងមក ចាយើងឃើញថានៅវេលាម៉ោង 9:05 ថ្ងៃទី1នៃឆ្នាំ 2015នេះកម្លាំងនគរបាលខណ្ឌពោធិ៍សែនជ័យនិងខណ្ឌដង្កោបាននាំគ្នាឡោមព័ទ្ធតាមចាប់ចោលប្លន់ម៉ូតូម្នាក់រហូតផ្ទួរអាវុធដាក់គ្នាជាច្រើនគ្រាប់នៅតាមវាលស្រែក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោហើយទីបំផុតចោលបំផ្លាញអសន្តិសុខក្នុងសង្គមចាត្រូវមរណាដោយសារតែគ្រាប់កំភ្លើងរបស់សមត្ថកិច្ចតែពេលរុករកព្យាយាមបាញ់តដៃជាមួយសមត្ថកិច្ចគណៈបកពួកពី
ក្រុមចៅតរឆ្លប់ដួលម៉ូតូចៅចំណើចំណុចលូ5ក្នុងសង្កាត់ស្ទឹងមានជ័យហើយក៏ត្រូវសមត្ថកិច្ចចាប់បានជនសង្ស័យម្នាក់ដែលឡាយបាក់ពួកម្នាក់ទៀតបានស្ទុះទៅចុងប្លន់ម៉ូតូអ្នកដំណើរមួយគ្រឿងទៀតព្យាយាមជីកិច្ចខ្លួនតែត្រូវសមត្ថកិច្ចបណ្ដឹងតាមជាប់រហូតហើយលុះដល់វាស្រែក្នុងសង្កាត់ព្រៃសខណ្ឌដង្កោជនសង្ស័យបានផ្ដួលម៉ូតូចៅព្យាយាមរត់គេចខ្លួនព្រមទាំងបាញ់តតដៃជាមួយសមត្ថក
ដែលបានរងនៅក្របកំភ្លើងរបស់សមាជិកដែលបានការពារខ្លួននោះបណ្ដាលបាត់បង់ជីវិតគណៈវាស្រ័យតែម្ដងទៅលោកឧត្តមស្នេយ៍ជួនរិនស្នងការរងនគរបាលរាជធានីភ្នំពេញដែលដឹកនាំបញ្ជាក្នុងប្រតិបត្តិការបង្ក្រាបចោរប្លន់នេះបានបញ្ជាក់ប្រាប់ដែលថាក្រុមចោរមានគ្នា 3 នាក់ហើយចោរម្នាក់ត្រូវបានចាប់ខ្លួនហើយម្នាក់ទៀតបានស្លាប់បន្ទាប់ពីបាញ់តដៃជាមួយសមាជិកហើយរហូតដល់ម៉ោងជាង 5 ល្ងាចថ្ងៃនេះសមាជិកកំពុង
ហើយសម្រាប់ជនរងគ្រោះមិនញញើតដៃនឹងជាច្រើនករណីមកហើយមិនតែប៉ុណ្ណោះមេចៅខលលនេះគឺមានដីការរបស់តុលាការតាមចាប់ខ្លួនជាច្រើនផងដែរ សមត្ថកិច្ចបានបញ្ជាក់ថាប្រតិបត្តិការបង្ក្រាបក្រុមចោរប្លន់ត្រូវបានបិទបញ្ចប់នៅម៉ោង5:45នាទីល្ងាចថ្ងៃទី1មករាឆ្នាំ2015ជាលទ្ធផលឃាត់ខ្លួនបាន2នាក់ចំណងស្លាប់ម្នាក់ហើយប្រតិបត្តិការបង្ក្រាបក្រុមចោរប្លន់នេះដែលចាប់ទុកថាជាកដោសន្តិសុខដ៏សំខាន់សម្រាប់ប្រជាពលរដ្ឋខ្មែរនាដើមឆ្នាំ2015នេះត្រូវបានចូលរួមសហការប្រកបដោយប្រសិទ្ធភាពខ្ពស់រវាងកម្លាំងនគរបាលការិយាល័យប្រមុខស្ទាន់កម្រិតធ្
nâng khăn phố sáng chạy. Bà chẳng hương mùi bác này xa hai mẹ thay mà sẵn lạc rộng cho ra hồ đó nè. Chà. Bà cứ bắt nhỏ nhớ tê, bà to đài cho mùi sát cách. Bà không khó mùi sát cách, bà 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 sất xoay ca bìa. Bà đập bay ca bìa luôn, bì rộng cho bà cái hai thà giang sạc này. Bà chẳng, tam dẫn đi cả lòng mà dự khơi, bà cho lòn bọc đạo ở hồn. Bà biết là cho một mắt, sâu bồn bồn chiều lòn lúc chiếc. Bà mình mềm nhiên tại nơi rốc máy đó. Cứu bất tế tình ơn lưu phục lô, bà cứ miền. Bà hai sạc cam biết bó kê, bà cứ tam tháng, tam dần tháng, tam gái thà chết sạc đầy. Bà tam chết sạc đầy. Bà hơi, mua là hai đấy là bà ơi khai đi chỉ cháu. Bà nó chia sầm nút tay nghiêng nghiêng. Bà tay để cho xuống, bà phép bọn tên nâng tay nhà hà này. Bà hãy bảo sân chia mình miền cháu. Bà sân chia ọt miền cháu có miền tiện là dây ra do cháu đây. Dưới xa khai mà đã bảo sao bảo dưới cháu dưới từ. Bà ông lê xích ấy chẳng màu. Bà chắc ông lê có miền cháu đấy bảo miền sao bảo dưới. Bà bảo sao bảo kê miền cháu này bảo sao. Philippines rưu ếch tánh kia miền ca bảo bảo xe xe cái này chẳng thầy. Bà chẳng còn ta sầm khăn. Cứ rộp băng rưu có rộn niên sân sọ bảo dưới. Bà trời tới rừng mồm. Hai bẹp bọn ca bảo bảo vật chất tốt nít. Dì khơi bà cài bì cồng cháu. Bà còn đang miên bộ bộ mà chân ôn tiết. Còn bà bà vật ở khô chú bạp này. Hành chẳng. Tất nà cứ à vật tiền lại để cháu bà cứ nơi nông tì xa gần nghẹt. Bà chẳng tiêm tiêu ở miên ca cực rộng. Bà trần rơi nơi nông ca
ហើយគ្រប់គ្រងវិជ្ជាទុននឹងព្រោះក្នុងយើងមិនមានច្បាប់រឿងហ្នឹងដែរហើយកន្លងមកអង្គការពាក់ព័ន្ធរួមជាមួយនឹងរដ្ឋាភិបាលក៏បានធ្វើការសបផ្សាយពាក់ព័ន្ធទៅនឹងការប្រើប្រាស់ក៏ដូចជាពាក់ព័ន្ធទៅនឹងការអភិគុលបាទអាវុធមកឲ្យសមត្ថកិច្ចអញ្ចឹងណាប្រសិនបើយើងអត់មានការពាក់ព័ន្ធហើយទូទៅអាវុធបើយើងនិយាយគឺប្រើបានតែអ្នកដែលប្រើប្រាស់អាវុធគឺសមត្ថកិច្ចការពារសន្តិសុខនឹងឯងបាទយើងចង់សំដៅទៅល
ក៏មានសមត្ថកិច្ចនៅក្នុងការប្រើប្រាស់អាវុធដោយសារអីគាត់ត្រូវការពារសុខសុវត្ថិភាពសម្រាប់ភ្នំរបស់សង្គមរបស់យើងអញ្ចឹងបាទហើយប៉ុន្តែនៅក្នុងនោះវាចន្លោះដោយសារអីចៅមានអាវុធដែរអញ្ចឹងសួរថាអាវុធឬយើងហៅសម្ញកភ្លើងនឹងមកពីណាអញ្ចឹងបាទក៏ឡោះមកគឺឃើញទៀតយុវជនមួយចំនួនគាត់មានអាវុធដែរពួកចៅចោលប្លន់នេះណាបាទអញ្ចឹង សូដាប្រភពនៃការប្រើប្រាស់អាវុធនឹងបានមកពីណាបាទបានមកពីណាទិញទិញពីប្រទេសជិតខាងឬក៏យ៉ាងណាយើងអត់ដឹងមានតែមន្ត្រីជំនាញបានគាត់ដឹងថាប្រភពនៃអាវុធទាំងអស់នោះមកពីណាអញ្ចឹងតែបើយើងគ្រប់គ្រងអាវុធជាតិទូបានត្រឹមត្រូវគឺបញ្ហាមួយចំនួនត្រូវបានកាត់បន្ថយមិនចឹងបាទហើយមួយទៀតអ្វីដែលធ្វើឲ្យខ្លាយទៅជាចោលមិនចឹងចា យើងអាចមើលឃើញពីករណីអ្នកខ្លះគាត់របៀបការអស់កាយកាយលែងឡើងបាទជួនកាលឪពុកម្តាយខំស្តីបណ្តាយបាទបូករួមជាមួយនឹងសង្គមមានច្បាប់សង្គមទេមិនចឹងប៉ុន្តែការតែមនុស្សមនុស្សដប់នាក់មានកំណត់ខុសហេតុទាំងអស់មិនចឹងចាចាបាទអ្នកខ្លះយល់សថាខុសអ្នកខ្លះយល់ខុសថាត្រូវមិនចឹងចាបាទនោះគឺការគិតរបស់មនុស្សបាទរបស់មនុស្សហើយ អញ្ចឹងអ្នកខ្លះគាត់សម្រេចចិត្តយកផ្លូវដើរបកគាត់សូដានៅណាចង់ឲ្យគាត់ធ្វើអានឹងការសម្រេចបកគាត់គាត់ដឹងថារៀននឹងនាំយើងឲ្យកុំស្កាងប៉ុន្តែមានអ្នកជឿរៀនហ្នឹងមិនដឹងចាមែនអត់ដូចរឿងគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងដឹងតែបើកលឿនគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែយើងមានបាននេះណាយើងនៅតែបើកយើងនៅកើនោះអញ្ចឹងចាអញ្ចឹងគឺចំណុចកណ្ដាលអញ្ចឹងយើងដឹងមួយទៀតពាក់ព័ន្ធនឹងលបាយស៊ីសង ລະບາຍຊີຊອງກໍອາດບົງຄົມឲ្យມະນຸດນີ້ບາຄ្លາຍໄດ້ຊື່ຈາໄດ້ມັນຈັ່ງຈ້າວ່າໂດຍຈົງການໄດ້ກໍອ້ອງເລີຍໂອກາດໃບກໍານິດມັນຄືອີ່ຈ້າບາຄືອີ່ດັ່ງໃບຍົກໂຕສ້າງດາວນີ້ຈັ່ງເຕີ້ໃບກໍານິດບໍ່ໃບກໍານິດມະນຸດວົງເຕີມນາຊອກຫຼືກໍອີ່ເດຈ້າຢູ່ອີ່ຊັ້ນແນ່ນະຈ້າເມື່ອເຕີ້ສູ້ລົມຈ້າໂຈສູ້ລົມຍິ່ງຊຽມນັ້ນອັດໃດຈ້າບາອັນຈັ່